ក្នុងនាមជាមន្ត្រីនគរបាលយុតិធម៌លោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងមានកំហុសដ៏ធ្ងន់ធ្ងរដែលត្រូវថ្នាក់ដឹកនាំស្ថាប័នកងរាជអាវុធហត្ថលើផ្ទៃប្រទេសគួរបើកការស៊ើបអង្កេតស្រាវជ្រាវរកឲ្យឃើញពីកំហុសនៃការប្រព្រឹត្តអំពើពុករលួយចម្រិតទារប្រាក់ពីអ្នកបើកឡានដឹកដីរហូតដល់ $2,500 ដុល្លារទាំងបំពេញនិងចំណាតំណាងអាយកាសូមបញ្ជាក់ថាបើយោងតាមរបាយការណ៍ខាងអង្គភាពមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងសូមគោរពជូនលោកប្រារិទ្ធអាញានៃអាយកាអមសាលាដំបងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2021កន្លងទៅបានបញ្ជាក់ថាការខាត់រថយន្តដឹកជញ្ជូនដែលធ្វើឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈគឺមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានចូលរួមជាមួយនឹងកងកម្លាំងកងរាជអាវុធហត្ថខេត្តចុះទៅដល់ទីតាំងចំណុចផ្លូវជាតិលេខ78ស្ថិតក្នុងភូមិច្របឃុំក្បាលរមាសស្រុកសេសានខេត្តស្ទឹងត្រែងកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021នឹងបានខាត់រថយន្តដឹកទំនិញចំនួន8គ្រឿងប្រគល់ឲ្យកងកម្លាំងកងរាជអាវុធហត្ថរក្សាទុកនៅទីស្នាក់ការលេខ744នៅផ្លូវជាតិលេខ78មកដល់សប្តាហ៍នេះខាងមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានពិនិត្យឃើញថារថយន្តទាំង8គ្រឿងនេះមានកំហុសដូចខាងក្រោមដឹកដីជ្រុះលើផ្លូវថ្នល់ដែលធ្វើឲ្យផ្ទៃថ្នល់រអិលស្អិតធ្វើការលុបកំឡងបង្ហូរទឹកសម្រួលសវត្ថភាពផ្លូវថ្នល់ក្នុងនោះក៏បញ្ជាក់ពីសមាជិកចូលរួមដល់លោកព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តស្ទឹងត្រែងបានដឹងថា1លោកកុងសុធាអនុប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែង2លោកវរៈសនីឯកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែង3លោកអនុសនីតូសៀងសុគន្ធនាយកការិយាល័យប្រឆាំងភាវរកម្ម4លោកអនុសនីត្រីយុនសំណាង5លោកយឿងសុខៃតូអនុប្រធានការិយាល័យប្រជាគតិអង្គភាពមន្ត្រីសាធារណការនិងដឹកជញ្ជូនបានបន្តថាក្រោយពីបានធ្វើការពិនិត្យលើបច្ចេកទេសនិងធ្វើការណែនាំម្ចាស់រថយន្តខាងលើបានបងពិន័យរួចរាល់ហើយតាមរយៈកំណត់ហេតុចុះថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021ដូចនេះរថយន្តទាំងអស់ខាងលើពុំមានកំហុសអ្វីផ្សេងទៀតឡើយក្នុងនាមមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តសូមគោរពស្នើសុំលោកប្រធានអាជ្ញាមេតាពិនិត្យនិងសម្រេចប្រគល់រថយន្តទាំង8គ្រឿងខាងលើឲ្យទៅម្ចាស់ដើមវិញដើម្បីគាត់យកទៅប្រកបអាជីវកម្មបន្តទៀតសូមជម្រាបជូនថាយោងតាមការស្នើសុំដែលមានបញ្ជាក់ពីហេតុផលច្បាស់លាស់លោកជាសុភ័ក្រព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តស្ទឹងត្រែងនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2021ក៏ចំណាថាបានឃើញនិងបញ្ជូនមកលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងប្រគល់រថយន្តទាំង8គ្រឿងជូនម្ចាស់ដើមវិញទីបំផុតលោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងក៏រុះចម្រិតទារប្រាក់រហូតទៅដល់ $2,500 ដុល្លារទើបអនុញ្ញាតឲ្យយកឡានចេញតាមពិតម្ចាស់ឡានទាំង8គ្រឿងពួកគាត់បានបំពេញកាតព្វកិច្ចចូលខ្លួនបងពីនៃអន្តរការរួចរាល់ហើយក្នុងឡាន1គ្រឿង1,600,000រៀលតែលោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងឆ្លៀតចម្រិតទារលុយ $2,500 ដុល្លារបើមិនរកលុយមកបំពេញតម្រូវការគាត់គឺគាត់មិនឲ្យឡានចេញទើបម្ចាស់ឡានប្រមូលលុយគ្នាសរុបបាន $2,500 ដុល្លារទៅឲ្យលោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងទើបគាត់ឲ្យចេញសូមរំលឹកថាមានរឿងបែកធ្លាយច្រើនទៀតដែលប្រព្រឹត្តដោយលោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងដូចជាបញ្ហាដើរដាក់ខែលបែងស៊ីសងផងដែរក្នុងនោះមានរឿងបង្កដល់ឈឺចាប់ដល់ប្រជាពលរដ្ឋដែលគាត់ជាជនរងគ្រោះត្រៀមប្រមូលឯកសារភស្តុតាងដើម្បីគោរពប្តឹងទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធករណីនេះលោកដួងវិចិត្រមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងនៅរសៀលថ្ងៃទី10ខែឧសភាឆ្នាំ2022បានប្រាប់សារព័ត៌មានថាខ្ញុំដូចជាមិនដឹងរឿងនឹងទេហើយខ្ញុំក៏មិនបានយកលុយអីដែរលោកបន្តថាសូមសួរទៅមេខ្ញុំទៅហើយលោកដឹងព័ត៌មាននេះមកពីណា
ភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិសឹងតែគ្រប់គ្រប់រូបនាំគ្នានិយាយថាគ្រាន់តែឃើញសោភ័ណភាពការរៀបចំពិសេសមុខម្ហូបព្រមទាំងអាហារជាច្រើនបែបបរទេសតម្លៃសមរម្យរសជាតិលើសគេធ្លាប់តែមាននៅក្រៅប្រទេសឥឡូវនេះអតិថិជនក៏ដូចជាភ្ញៀវគ្រប់ប្រភេទក៏អាចអញ្ជើញមកពិសាដូចគ្នាបានមានលក់ហើយនៅអាណាចក្រស្ទេគឺជាហាងថ្មីមុនគេបង្អស់ល្បីក្នុងក្រុងសៀមរាបទីតាំងស្ថិតនៅទល់មុខលើស៊ីវថាជិត Pub Street លេខទូរស័ព្ទ070 999 808 071 69 99 663កាមេរ៉ា Daily TV Online ព័ត៌មានក្នុងដៃអ្នក